បាទជួបវីដេអូថ្មីទីទៅនឹងអ្នកបកកែលោកគេមានជំនាញរបស់គេច្បាស់លាស់ជំនាញទី1បានមើលវីដេអូខ្ញុំហើយជំនាញទី2អ្នកដែលលោកបកកែគេមានជំនាញទី2នេះបាទគេចេះសួរភ្ញៀវគេរៀនសួរសំណួរដែលគួរសួរសំណួរដែលមិនគួរសួរអញ្ចឹងត្រូវរៀនសួរបើចង់ចេះលក់ឲ្យបានបកកែចេះសួរចេះសួរហើយចេះឆ្លើយអ្នកខ្លះទៀតគេសួរលិចឆ្លើយកើតបាទសំណួរខ្លះអត់ត្រូវការឆ្លើយទេយើងគួរសួរបកទៅភ្ញៀវវិញដើម្បីឲ្យភ្ញៀវគាត់គិតអញ្ចឹងសំនៀងទី2នេះសំខាន់គួរតែសួរអ្វីដែលគួរសួរឧទាហរណ៍ភ្ញៀវគាត់អញ្ជើញមកមើលអីវ៉ាន់របស់យើងមើលតំណែងរបស់យើងអីផ្សេងៗគាត់ចង់សួរគុំនៅគ្នាគិតជំនួសភ្ញៀវតែភ្ញៀវចេះទាំងអស់ភ្ញៀវដឹងទាំងអស់ហើយទៅពេលភ្ញៀវសួរមានអារម្មណ៍ថាភ្ញៀវសួរផ្ចាញ់សួរអីអត់មានអារម្មណ៍គុំមានអារម្មណ៍នឹងអ្នកលក់បកកែគេតែងតែផ្ដល់ចម្លើយមួយសមស្របដល់ភ្ញៀវហើយសួរភ្ញៀវបញ្ជាក់បន្ថែមថាអ្វីដែលគេឆ្លើយវាត្រូវនៅអ្វីដែលភ្ញៀវសួរអត់កុំភ្លេចរៀនសួរហើយរៀនឆ្លើយ